បុណ្យទាំងអស់ជាទីគោរពសូមទានជ្រាបជ្រាបថ្ងៃនេះសុជ័យជោគជ័យដល់ឧត្តមឧត្តមនៅក្នុងអភិលក្ខតសម័យថ្ងៃសៅរ៍13កើតខាងខ្នាតខែមេឆ្នាំស័ង្សបដសាពលឺរស្មីភ្លឺស្វាងល្អមានសិរីសុស្ដីមានគុលដល់ឧត្តមឧត្តម ធ្ងន់គុណនេះមហាធ្ងន់អត់អុំបមាកូនសូមគោរពព្រះមេត្តានៃអង្គអម្ចាស់ថ្លៃគុណមហាអង្គចាគុណបានសេមសាន តិចមិញឲ្យបើគិតទន្ទឹងឲ្យតែខែមកចិត្តចិត្តពិតចង់ឃើញបុតពិសីពេលម៉ែឆ្លងទន្លេម៉ែឈឺណាស់ឈឺក្រៃឈឺក្រាស់ឥតឧបមាស្ទើរផុតជីវិតចាកលោកីអាស្រ័យមច្ចរាជមករងចាំចាំពោលតាមខ្ញុំទៅណាមេផន្តេ អន្តេ មេដា មេតា សពាំង សពាំង អបរាធាំង អបរាធាំង ធម្មធមេផន្តេ ធម្មធមេផន្តេ មយាកតាំង យាកតោទិតាពាំង សាមិនី សាមិនី កតាំង យាកពាំង សាធុ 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 អនុមោទាមិ អនុមោទាមិ ថ្វាយអង្គមលោកម្ដងថ្វាយអង្គមលោកម្ដងចឹងបានលើកដៃសំពះឡើង វន្ទា មិផន្តេ ផន្តេ មេដា មេតា សពាំង សពាំង អបរាធាំង អបរាធាំង ធម្មធមេផន្តេ ធម្មមេផន្តេ មយាកតាំង យាកតាំង បញ្ញੰ បញ្ញੰ សាមិនីមិ អនុមោទាមិ បពិតលោកម្ដាយ អពុតលោកម្ដាយ បពិតរយាយ អពុតលោកយាយ ជាទីគោរព ជាទីគោរព លឹកហាត់ទាំងពីរ លើកហាត់ទាំងពីរ បន្ទន់ប្រាន បន្ទន់ប្រាន បង្គំបាទា គុំបាទី ព្រះផ្សេងសាន ព្រះសេនសាន ទោសខុសប្រមាណ ទោសខុសប៉ុន្មាន សូមលោកម្ដាយ សូមលោកម្ដាយ សូមលោកយាយ ម្ដាយ សូមលោកយាយ សូមលោកយាយ ត្រាបណី ត្រាបណី ដោយចិត្តខន្តី ដោយចិត្តខន្តី ក្តីប្រោះប្រាន ក្តីប្រោះប្រាន ពេលនេះ ពេលនេះ កូនចៅគុំលោកបីដងឲ្យជូនពរឲ្យកូន ជូនពរឲ្យកូនមានសុខភាពល្អចៅសុខភាពល្អ កស៊ីមានបានខ្លាយជាអ្នកញ៉ា លោកស៊ីមានបាន សាសតី អលោកណាមានគុណណាយគុណប្រមាណគុណបាច់ចៃគួនថ្លៃថ្លារបស់កូនសូមអនុមោទនា បាទសូមលើកជូននេះលើកជូនទាំងអស់វត្ថុដែលមាននៅខាងមុខនេះជូនទាំងអស់ទេបាទសម្ពុតខោអាវសាស្បាយជូនអឺលោកស្រីជួយមកបាទជុំគ្នាជូនទៅបាទសូមលោកម្ដាយប្រោះព្រំបតុមពរជ័យដល់កូនដល់ចៅដែលលោកមានសទ្ធាចិត្តថ្លាធ្វើបុណ្យឆាកមហាបង្សកលបច្ច័យ4 និងចម្រើនទីឃីយុវឌ្ឍនមង្គលជូនចំពោះលោកម្ដាយនៅក្នុងឱកាសពេលនេះទេណាបាទសពពុទ្ធានាងអាគាបតោភមោតតសនៈខាតាំងសមំកលៀងសពភាតាំងសហតិតាំងសកណោសមហតោចសយថាងព្រះមចារីកាយកម្មងវាចាកម្មងបតិខិណងបតិខិណងមโนកម្មងបនិធិតេបតិខិណានិកាថ្វានលផន្តថេបតិខិនេតទៅនេះសូមអញ្ជើញលោកស្រីសូត្រជាបណ្ដាំផ្ដាំទៅដល់បុត្រីបុត្រាទាំងអស់គ្នាជាសំណាក់ដូចតទៅសូមជម្រាបបាទអរគុណទាំងហើយសូមចង់គង់ខ្ញុំមកបត់អ្នកខ្លាប់អត់ប្រនំក្រាបស្វាយបងគុំលោកកាយដល់អង្គទេវតាអត់អត់ធូអត់យ៉ាបាទអញ្ជើញលោកយាយលោកតាបើអាចអញ្ជើញមកខាងលើបានក៏ចាយន្តទេវីចលធលវិសមេយកកន្ធពនិគាតថន្តាសនតិគេយ៉ាងមុនិវរវចនាងសាធវមេសុនន្តោធម្មសវនកាលាយាមភតន្តាធម្មសវនកំច័ន្ទពៅព្រមទាំងបុត្រាបុត្រីលោកបានមកក្រាបព្រះពុទ្ធសតិពលជ័យស្រីមង្គលជើប្រកាសទេវតាមេសកទេវរាជស្ដេចទេវតាជាប្រធានមានភូមិទេវតារុក្ខទេវតាទេវតាដែលស្ថិតនៅឆកម្មាវិជ្ជសូទាំង6ជាន់ដែលមានឋានចៃទេវីបរណមតវសវតីទេវីយាវព្រហ្មលោកាព្រហ្មបរិសជាព្រហ្មបត្រវតាមហាទេវីគោរកទេវីរាជសាទេវីមន្ទាទេវីកិរណីទេវីកិមិរាទេវីដូច្នេះហើយញោមស្រីពងរាជលេងខ្សែ វាសាពាំងអមរាធាងខមតមេផន្តេបជាកណៃអន្តិតពាំងសាធុសាធុអនុមតិមិភគាអនុមោទិតាពាំងសាមិនិកតាំងបញ្ញងមហន្តិតពាំងសាធុសាធុអនុមោទិមិ ទៀបញាកិត្តិយសអស់លោកនមុខនការព្រមទាំងម្ចាស់ដើមទានប្រធានដើមបុណ្យលោកបានអញ្ជើញមកចូលរួមស្ដេចសែនស្ដេចក្រុងពលីជីតាលោកកាចំណៃនំបាយបានទៅលើបាយបាទអរគុណបាទប៉ុណ្ណឹងចុះបាទបាទក្រោកទឹកញោមញោមមានអន្តបសម្បណ្ណាសកធម្មសមាហតាសន្តាសាបរិសាលោកេទេវខមិទេវចរេគ្រូភ្លេងសំពៅថយភ្លេងខ្សែបកជ័យ Hãy subscribe ជ័យងសួងទីសិយុវឌ្ឍនៈមង្គលចម្រើនបជនជួនចំពោះមហាបច្ចនាំមកនៅសរីសស្ដីជាមង្គលដល់បត្រីបត្រាប្រសាបកាចៅប្រុសចៅស្រីទីខេយុចម្រើនយឺនយូរដល់លោកម្ដាយ นะโมตัสสะภะคะวะโตอะระหะโตสัมมานะมัสการถวายพระกรุณาจงเนียนตาพระกเนียนพระเพียไอยะโตต้องปวงได้พระไปจงปัวพระอังเนียนครูอาจารย์นาพระเอาพระอังลาเดินโมสันตันเทเก้าอากาเลเก้าเอปาสเก้าอาปนยิกาเยมิสุปฏิปันโนภะคะวะตาสาวกสังโฆจุปฏิปันโนภะคะวะโตขอสามัยจิปฏิปันโนสัพพะเนียสัพพะวะโตสังโฆอาคังสังแขงเสรสานามีมิตัญจะสังแขงอิเมสักการะปราทังธรรมตเมพันเตปะเยสามิเนียกตังปัญญังไมอังบาสัทเวียรตเยนกตังภะคะเวียสัพเพงอปราทังธรรมตเมภเวียสัพเพงอปราทังธรรมตเมพันเตโอกาสกเมพันเตมเยกตังปัญญังสามิเนียอนุโมทิตัพเพงสามิเนียกตังได้ของกัมพี บาเวรีเยือกยมใน บาเวรีเยือกยมใน บาลอกเนียลกไก บาลอกเนียลกไก กงอายเมียนกระไดใส่ม กงอายดำดอก บาเปียตังอ บาเปียตังอ รอลิงเจียมาดอง รอลิงเจียมาดอง อายเมียนซาล กงอาย ดองทอง อากระปีดองทอง กระใบดองทอง อกระใบดองทอง ส้มเลือกเยอะมาตอนบอกสั่งกินอาปดเปียสนะ พุทธังสรณังเกจหามิ พุทธังสรณังเกจหามิ สรณังเกจหามิ สังฆังสรณังเกจหามิสรณังเกจหามิเวระมณีสักขาปัญญังสมาธิยา มิตังเปียง อามะพันเต สุกตังยันเตเสย าทุกตก อาจามิตุตยามไปปุทธังสรณังเกจามิตุตยามไปธัมมังสรณังเกจามิตุตยามไปสังฆังสรณังเกจามิตตยามไปปุทธังสรณังเกจามิตตยามไปธัมมังสรณังสัญจสหัสเกปัญจสัตสหัสานินาเมียนามการานุเทเวนะหันตวาสาเปปัตเวอเนกันตรายาปเวนาสันตุเอเตสัตสหัสานินาเมียวิสรสาหันเตสังฆมัญจสังฆาจอาตเรนิ นามิมิหังนามการานุเปียเวนะหันตวาสัพเพปะทาสานินามิมิสรสาหังเตสังธรรมัญญสังหันตวาสัพเพปะทเวเสสะตา ปนเตียนาตาปะ กะเพวะกันตังเปปะเมปะตะกุเนอาวาเจตวาเวสาลยาไตสปาการัตยาคาปมันดรเตียปะสปรตันตาพระนาม สากตา ในภูมิในเวียยานสวัสดิหาตเยนใน โพธานิสมากตาในภูมิ เมียในเวียยานวะอานัน มิตสา วุทันตังเกรเมฆลังติตะโครสเสเวียรังเตียเนียติตังโครัมปนาลบกะเมกมตาตยาคังคันเตสตันตวิทยารนันตัง เมตังปุเสกเวทิเนีย จิตวามุนันโตตันเตจะสวัตุเตจะยมะกัลยาณิกาทวานิกาตมุตรังอิปะกะปินายาจันจายตาตวจนะเตจะยมะกัลยาณินันโตปนันตปุจเกมวิปทัง มหาธัมปเตนะเท ระปุจเกนะธรรมปยันตาเอจะสาภวัตเตจะยมะกัลยาณิโตเปียหัตลังจะโยจามเนียปาสกนาสสันโตปาปากะหะโตสุเปนังกันตาปวดเตธรรมเมสังเขปปิสัติยเตนังตตานสัตยยไสลังรัง เทวตากตาสัพเพ ปวดเทบลาปาตาปะเจกานันจิ ย ต ตปาลังเก ไสเสปตวิปากะเรอภิเศกสะมังกลาสุปเปตา สหเนตังสปนาสมหตา จะสยทางพระมจาริสุปเตเกนังกายกรรมังเมียจากรรมังปเตเกนังปเตเกนังมโนกรรมังปณิทิเตปเตเกนัง เตเกนานิกัตวานลพัน ตเตปเตเกเน เทวนัสเตียสาไต ปวันเตนะคตยากภูตานังปะปะกะนิเวรนาปรัตตาสานุเปียเวนะหันตวาเตสังโอปะเตเว เยาวาจานสัพพโรโก วินาศนเมียแปดแล สาธุสาธุสาธุសូមជូនកុសលចំពោះទៅដល់មេដាបិតាគុណគ្រូអវិជ្ជាយាញ្ញាគុណញាតកាប្រាំទីស្ដេចសពទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសះបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសះបាត់សេចក្តីសោកទៅអងសូមអនុមោទនា ជាស្បែកដាំឲ្យលឺច្បាស់សត្វលោកងក់ងុយណាស់លឺស្គរដាំ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំព្រះអង្គសូមគោរពនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតន៍គឺព្រះពុទ្ធរតន៍មួយព្រះធម្មរតន៍មួយនិងព្រះសង្ឃរតន៍មួយដោយសេចក្តីគោរពកោតក្រែងក្រៃលែងបំផុតសូមនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈ ចម្រើនពរដល់ញោមញាតិសាធុសាបរោះប្រុសស្រីគ្រូទាំងអស់ជាទីរាប់អានក្នុងព្រះធម៌កើតកោពិសាចៅនិងក្មួយទាំងអស់របស់មហាបាសិកាទុំច័ន្ទពៅនៅក្នុងថ្ងៃនេះចៅមានការដឹងគុណនិងគុណគោរពគុណមានមនោសចេតនាដោយសេចក្តីគោរពយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះអ្នកម្ដាយចំពោះចូល71ឆ្នាំហើយកូនចៅប្រុសស្រីគ្រប់រូបទាំងអស់បាននឹងកំពុងរៀបចំនៅកម្មវិធីបុណ្យចម្រើនប្រជជនឆាកមហាបាំងស្គលបុណ្យវិក័យ4និងបុណ្យតេកណានុប្រទាននៅក្នុងថ្ងៃស្អែកផងដើម្បីបានផងណាដែលមានហេតុកើតមកហើយណាកើតមកហើយក៏រលត់ទៅវិញជាធម្មតាតែមាននរណាមួយដែលស្ថិតនៅជាអមតៈនោះបានឡើយលោកនេះប៉ុន្តែអ្វីដែលទៅនោះនឹងកម្មជាអ្នកបែងចែកសត្វនោះណាកម្មមង្គិជាងកម្មទី4ជាណាទីជាងតែត្រូវកម្មជាណាទីជាងជានឹងក៏ជាពូជអាស្រ័យទៅដោយកម្មទៅបដិសន្ធិដល់ទៅទៀតនៅក្នុងដំណើរមួយទៀតដរាបណាមិនទាន់បានសម្រេចទេក៏ដាក់បរមសុខធូរទៅត្រង់ទៅទៀតនឹងមិនទាន់បានចប់សង្ខារមិនទាន់បានរលត់សង្ខារនឹងគ្រប់គ្រាន់ទេវានៅតែមានជាតិមានកំណើតមានជាតិមានកំណើតមានចាស់ជារៀបជាទីបរណៈវត្តដាក់វិលវល់កើតចាស់ស្លាប់នៅក្នុងវាលវត្តសង្សារនេះยังមានសក្តីរលឹកនឹកឃើញដំណើរនៃជីវិតវិថីជីវិតរបស់សត្វលោកនេះពិតជាកើតមកហើយវាតែងតែវិលត្រឡប់ទៅវិញអញ្ចឹងហើយការនៅជីវិតរបស់សត្វនេះសោតទៀតការរស់នៅការប្រព្រឹត្តទៅនេះក្នុងទីដល់ទៅទៀតនឹងស្ថិតនៅក្នុងអនិច្ចលក្ខណៈគួរមិនទៀងទាត់ទេរបស់អ្វីៗគ្រូបែបគ្រប់យ៉ាងធាតុទឹកដីភ្លើងខ្យល់អាការៈរបស់យើងទាំងអស់នឹងក៏តែងតែប្រែប្រួលជាដរាបដូច្នេះយើងនឹករលឹកឃើញណាថាសង្ខារនេះគឺប្រកបដោយមិនទៀងអញ្ចឹងវាមិនកាត់មិនទៀងទាត់ទេជប់លៀននៅអាយុសង្ខារជប់លៀនយ៉ាងម៉េចអបស្ទប់យ៉ាងម៉េចនិយាយថាជប់លៀនហ្នឹងវារឿងដែលគិតទៅវារឿងមួយដល់ឡែកក៏ប៉ុន្តែជប់លៀនក្នុងពេលនេះលោកសំដៅទៅដល់ជប់លៀនអាយុជីវិតអបស្ទប់អាយុជីវិតហ្នឹងគឺអបស្ទប់ទៅដោយបុណ្យកុសលអបស្ទប់ដោយមហាកុសលជាកុសលថ្នាក់ទានជាកុសលថ្នាក់សិលចម្រើនភាវនាបុណ្យកើតឡើងចម្រើនដោយការអប់រំចិត្តនិងលោកថាជាមហាកុសលដែលចាំបាច់ត្រូវអបស្ទប់នៅអាយុសង្ខារនេះចឹងជីវិតវិថីជីវិតហ្នឹងវាត្រូវមានការអបស្ទប់ដោយបុណ្យដោយកុសលហ្នឹងមិនអាចអបស្ទប់នឹងទៅដោយបាបទេបើដល់អបស្ទប់ដោយអកុសលអានឹងជាជីវិតនឹងអភ័ព្វជាជីវិតនឹងអត់ខ្លឹមសារជាជីវិតនឹងអសារៈអត់ខ្លឹមសារបើអញ្ចឹងលោកថាអត់អបស្ទប់ដោយបុណ្យកុសលប្រការទុកឲ្យហើយប្រការទុកឲ្យហើយអត់ចាំបាច់ថាដល់ទៅមានតាមបេតាលះលោកនេះទៅកម្មលោកខាងមុខហើយបាននាំគ្នាធ្វើណាអានឹងលោកថាមិនឈ្មោះថាអបស្ទប់អាយុសង្ខាររបស់ឪពុកម្ដាយទេនឹងបើធ្វើអញ្ចឹងកនតែលោកអ្នកមានគុណទៅកំពុងតែរស់រានមានជីវិតដល់ហើយនឹងបានកតញ្ញូនឹងចំកតញ្ញូនឹងល្អគឺបុណ្យខែភ្លឺនឹងម្ដាយឪពុកនឹងឃើញនឹងភ្នែកណាឃើញនឹងភ្នែកស្ដាប់បានជាស្ដាប់បានដែលមើលឃើញនឹងមាត់ទទួលទានបានអារម្មណ៍នឹងវេទនាអារម្មណ៍សោយនៅសេចក្តីសុខដែលកូនចៅគោរពដឹងគុណតបគុណជូនរបស់របរដល់លោកអ្នកដែលមានគុណដល់អ្នកម្ដាយលោកមើលឃើញលោកយកទៅ ស្ទប់ហ្នឹងអាយុសង្ខារហ្នឹងដល់តែលោកអ្នកមានគុណកំពុងតែរស់រស់រៀនមានជីវិតនៅឡើយលោកថានេះជាមហាកុសលជាមហាកុសលដែលបង្កើតឡើងតែយើងធ្វើអីថាយើងបានបំពេញណាយើងបំពេញនៅបញ្ញកិរិយាវត្ថុវត្ថុដែលជាទីតាំងនៃបុណ្យហ្នឹងគេហៅថាបញ្ញកិរិយាវត្ថុ10យ៉ាងនោះទីមួយកុសលថ្នាក់ទាននេះដែលយើងបានបរិច្ចាគដូចតែយើងកំពុងតែធ្វើហ្នឹងកំពុងតែធ្វើនេះជាកុសលថ្នាក់ទានមួយបូជាដល់សង្ឃរតនៈមានប្រសង្ឃជាសមតិសង្ឃជាសង្ឃរតនៈដែលបូជានៅក្នុងឱកាសពេលនេះមានអមិសបូជាសម្រាប់បូជាដល់ប្រសង្ឃចឹងទៅជាបញ្ញខេតជាស្រែបុណ្យដែលយើងធ្វើប៉ុន្តែដែលធ្វើនៅក្នុងឱកាសពេលនេះលោកថានេះជាកុសលថ្នាក់ទានជាមហាកុសលមួយជាមហាកុសលមួយទាននឹងរយៈហ្នឹងបុណ្យសម្រេចដោយការឲ្យទានហ្នឹងថាជាមហាកុសលមួយដែលតាមរយៈដែលយើងធ្វើបញ្ញកិរិយាវត្ថុបំពេញនិងបញ្ញកិរិយាវត្ថុមានទានហ្នឹងទី1ណាមានសិលហ្នឹងទី2ប៉ុណ្ណាសីលមយៈហ្នឹងបុណ្យសម្រេចដោយការរក្សាសិលដែលយើងបានសមាទានសិលអំបញ្ញមិញនឹងសមាទានសិលយកសិល5គ្រប់គ្រប់គ្នានៅកូនចៅប្រុសស្រីអិសរាធិបតីសម័យដើមទានប្រធានបុណ្យញាតិមិត្តញាតិសន្តានទាំងអស់បងសទីឆ្ងាយចិត្តនឹងសមាទានសិលជាកុសលមួយសម្រាប់វិថីជីវិតរបស់យើងដើម្បីកម្ចាត់បង់នូវសេចក្តីប្រមាទដើម្បីបណ្ដុះនូវមេត្តាធម៌នៅក្នុងវិថីជីវិតរបស់យើងក្នុងសន្តានរបស់យើងឲ្យមានមេត្តាធម៌នៅពេលណាដែលយើងមានសិលមានសិល5ប្រាសចាកការសម្រាប់សត្វប្រាសចាកការប៉ះពាល់របស់អ្នកដទៃប្រាសចាកការពិតខុសក្នុងការប្រាសចាកនៅការនិយាយពាក្យពេចន៍កុហកមុសាវាទជាដើមប្រាសចាកប្រើប្រាស់គ្រឿងស្រវឹងគ្រឿងញៀនជាដើមយើងវាចាកនៅសិក្ខាបទទាំង5បានល្អហើយបានន័យថាជីវិតរបស់យើងល្អបរិសុទ្ធជីវិតរបស់យើងប្រកបដោយសិលជីវិតរបស់យើងនឹងប្រកបដោយភាពកិច្ចនិយមប្រាសចាកការបៀតបៀនប្រាសចាកការព្យាបាទមានតែមេត្តាធម៌មានតែសុចរិតមានតែករុណាធម៌សង្គ្រោះចំពោះជីវិតអ្នកដទៃសង្គ្រោះដល់តម្លៃមនុស្សដល់តម្លៃសត្វអ្នកដែលនៅជុំវិញខ្លួនរបស់យើងទាំងអស់ហ្នឹងដែលយើងមានសិលប្រកបទៅដោយភាពកិច្ចនិយមទាំងខ្លួនយើងទាំងអ្នកដទៃទាំងបានលោកថានេះជាកុសលថ្នាក់សិលមួយហ្នឹងអបស្ទប់នៅអាយុសង្ខាររបស់យើងហ្នឹងឲ្យមានតម្លៃឲ្យមានន័យឲ្យរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរឲ្យរស់នៅប្រកបទៅដោយសេចក្តីសុខនៃចម្រើនខណៈមានសិលមានអាយុវែងមានអាយុវែងមានសុខភាពល្អមិនជាអ្នកមានរោគអ្នកបរិបូរណ៍ទៅដោយសុខភាពបរិបូរណ៍ទៅដោយភោគៈបរិបូរណ៍ទៅដោយសម្បត្តិបរិបូរណ៍ទៅដោយសេចក្តីល្អគុណធម៌រហូតដល់អេកន្តបរមសុខផងដែលជាបច្ច័យជាបច្ច័យរបស់សិលដែលនៅជាផលទៅចង់បានណាសីលុបនិស័យនោះទានុបនិស័យសីលុបនិស័យណាដល់ទី3ទៀតលោកថាភាវនាមយៈបុណ្យសម្រេចនៅការចម្រើនសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានការអប់រំចិត្តការអប់រំចិត្តក្នុងគណៈខ្លីក៏ដោយក្នុងគណៈវែងក៏ដោយឲ្យតែយើងតាំងចិត្តឲ្យតែយើងសម្រេចចិត្តឲ្យតែយើងមានឆន្ទៈនៅក្នុងការធ្វើឲ្យតែមានឆន្ទៈក្នុងការចម្រើនតាមប្រភេទនោះក៏បានបុណ្យកុសលចំពោះការភាវនាចម្រើននៅកម្មដ្ឋានហ្នឹងមានអនុសតិអីជាដើមហ្នឹងយើងចម្រើនទៅហ្នឹងបានជានឹងភាវនុឧបនិស្ស័យឧបនិស្ស័យជាភាវនានឹងបណ្ដុះឧបនិស្ស័យរបស់យើងហ្នឹងឲ្យចាស់ខ្លាឲ្យមានបញ្ញារួមមុនគ្រប់ជាតិគ្រប់កំណើតទាំងអស់ហ្នឹងនឹងលោកថាការអប់រំចិត្តកំណើតដល់ការអប់រំចិត្តយើងធ្វើទានធ្វើសិលហើយមានការអប់រំចិត្តអាហ្នឹងលោកថាជាបានកើតទៅជាមហាកុសលទៀតបើយើងមិនបានបំពេញទានមិនបានបំពេញសិលមិនបានអប់រំចិត្តនឹងទេតាមរយៈភាវនាហ្នឹងក៏មិនកើតទៅជាមហាកុសលដែរ ដើម្បីអមស្ទប់នៅអាយុសង្ខាររបស់យើងដែរអញ្ចឹងត្រូវមានទាំងអស់ហ្នឹងតាមរយៈបុណ្យហ្នឹងតាមរយៈបុណ្យកុសលហ្នឹងអមស្ទប់នៅអាយុសង្ខាររបស់យើងហ្នឹងឲ្យបានគ្រប់ពេលគ្រប់វេលាគ្រប់វិនាទីទាំងអស់ហ្នឹងព្រោះគណៈចិត្តរបស់យើងហ្នឹងវាលឿនណាគណៈចិត្តរបស់យើងវាលឿនដល់គ្រប់ចាប់អីខ្លះទៅកុសលមិនដឹងអកុសលមិនដឹងទេហើយក៏ផុតអលុតហ្នឹងក៏មិនដឹងពេលណាប្រកាសទៅទៀតបើអញ្ចឹងលោកថាឲ្យចម្រើនជាប់ណាមានទានមានសល់មានទេវតាហ្នឹងជារាមហ្នឹងឬមិនទៀងទាត់វាកើតគ្រប់ពេលគ្រប់វេលាទាំងអស់ចំពោះសត្វហ្នឹងណាបងបែកធ្លាយហ្នឹងមិនទៀងទាត់នោះបានយកឲ្យមានបញ្ញកិរិយាវត្ថុហ្នឹងអបច្ច័យនមយៈបុណ្យសម្រាប់ដោយការគោរពអោនតូនគោរពចាស់ទុំចាស់ព្រឹទ្ធាចារឪពុកម្ដាយរៀមច្បងផងទាំងឡាយទាំងអស់សិតតែជាបុព្វការីជនអ្នកមានគុណទាំងអស់ដែលយើងដឹងខ្លួនយើងថានរណាជាអ្នកមានគុណអ្នកមានគុណបំណាច់យើងយើងធ្វើឧបការៈលើយើងបុត្រធីតាប្រុសស្រីកូនចៅហ្នឹងមានញាតិតាបិតាជាដើមហ្នឹងយើងគោរពណាដឹងគុណមានវាចាល្អមានកាយល្អមានចិត្តទូទុំគោរពលោកអ្នកមានគុណគ្រប់ការទាំងពួងហ្នឹងលោកថាអបជាយនមយៈបុណ្យសម្រាប់ដោយការគោរពអោនតូនគោរពចាស់ព្រឹទ្ធាចារបុព្វការីជនលោកគ្រូអ្នកគ្រូរៀនបងផងទាំងឡាយហ្នឹងគឺការសេចក្តីល្អណាស់ការសេចក្តីសុខការមហាកុសលការមហាកុសលហើយហ្នឹងនឹងសុទ្ធតែជាគ្រឿងដែលផ្សំឲ្យទៅបានជាបុណ្យជាកុសលអបស្ទប់ណាអបស្ទប់នៅអាយុសង្ខារហ្នឹងហើយនឹងអបជាយនមយៈហ្នឹងនឹងរហូតទៅដល់យើងបានស្ដាប់ធម៌រហូតដល់យើងបានធ្វើជាអ្នកស្ដាប់ធម៌មានបញ្ញាច្រើនរហូតដល់កើតទៅជាអ្នកសម្ដែងធម៌ប្រាប់ពយល់ធម៌ដល់គេក៏សិតតែកើតជាបុណ្យទាំងអស់រហូតដល់បានជាអ្នកបម្រើដល់ពុទ្ធសាសនាបម្រើមេត្តាបិតាបម្រើព្រះសង្ឃវិញ្ញាណចមយៈនោះណាគឺជាអ្នកបានខ្វល់ខ្វាយក្នុងកល្យាណកិច្ចកិច្ចល្អកិច្ចនៅតារាខ្លះឲ្យតែកិច្ចល្អឬថាកល្យាណកិច្ចទាំងអស់យើងចាំមយៈបម្រើមេត្តាបិតាផងបម្រើគ្រូបាអាចារ្យផងបម្រើដល់សមណៈព្រាហ្មណ៍អ្នកពូផងបម្រើវត្តអារាមផងធ្វើជាអ្នកដល់នៅប្រយោជន៍សាធារណៈផងសុទ្ធតែគេហៅថាវិយៈវិយៈទាំងអស់នឹងស្ដាប់ធម៌គោរពធម៌រៀនធម៌ដល់នៅធម៌នឹងលោកថាសុទ្ធតែធម្មទេសនាវិយៈធម្មសាសនវិយៈហ្នឹងជាបញ្ញកិរិយាវត្ថុបាក់ទេទានវិយៈបុណ្យសម្រាប់ទៅដោយការចែកចំណែកបុណ្យណាចែកចំណែកបុណ្យយើងធ្វើបុណ្យធ្វើកុសលហ្នឹងយើងចែកចំណែកបុណ្យដល់អ្នកដទៃផងក៏កើតបុណ្យកើតកុសលដែរយើងបានធ្វើបុណ្យនៅពេលនេះអញ្ចឹងណាអ្នកអើយដែលទទួលបុណ្យកុសលខ្ញុំផងខ្ញុំបានធ្វើអ្នកបុណ្យចម្រើនប្រជុំឆាកមហាបាស្កូលបុណ្យបច្ច័យ4បុណ្យណែប្រទានទទួលបុណ្យកុសលរបស់ខ្ញុំផងចែកបុណ្យឲ្យបានស្មើស្មើគ្នាអានេះលោកថាបតិទាននមយៈហ្នឹងបុណ្យសម្រាប់ដោយការចែកចំណែកបុណ្យអស់អ្នកទទួលទៅណាបត្តានុមោទនាមយៈបុណ្យសម្រាប់ដោយការទទួលអនុមោទនាទៅចំណែកបុណ្យហ្នឹងទទួលអនុមោទនាចំណែកបុណ្យហ្នឹងវាកើតបុណ្យដែរកើតបុណ្យដែរអ្នកទទួលដល់សាធុហ្នឹងខ្ញុំយ៉ាក់ខ្លាខ្ញុំពេចរាយត្រេកអរនៅចំពោះបុណ្យរបស់អ្នកដែលបានដល់មកឲ្យខ្ញុំចែកឲ្យខ្ញុំហ្នឹងខ្ញុំសប្បាយរីករាយទទួលយកដោយចិត្តជ្រះថ្លាបំផុតហ្នឹងហ្នឹងលោកថាបត្តានុមោទនាមយៈបុណ្យសម្រាប់ដោយការអនុមោទនាចំណែកបុណ្យចំណែកបុណ្យហ្នឹងហ្នឹងទិដ្ឋិជុកម្មៈយើងធ្វើទិដ្ឋិឲ្យត្រង់ណាធ្វើទិដ្ឋិឲ្យត្រង់បាទនេះមិនឲ្យត្រង់តាមធម៌ត្រង់ត្រង់តាមផ្លូវត្រង់តាមទានត្រង់តាមសិលត្រង់តាមភាវនាត្រង់តាមផ្លូវកតញ្ញូកតវេទថាទិតាធម៌ការដឹងគុណការគោរពគុណចំពោះមេត្តាបិតារបស់យើងណានឹងលោកថាជាអ្នកបានបំពេញនៅបញ្ញកិរិយាវត្ថុនឹងកើតទៅជាមហាកុសលណាកើតទៅជាមហាកុសលអមស្ទើបនៅអាយុសង្ខាររបស់អ្នកម្ដាយណារបស់អ្នកម្ដាយរបស់យើងណាកំពុងតែរស់រានមានជីវិតនៅឡើយយើងធ្វើបុណ្យជូនណាបុណ្យចម្រើនបច្ចុប្បន្នបុណ្យបច្ច័យ4ឲ្យកើតឡើងចម្រើនឡើងសប្បាយចិត្តរីករាយគ្មានពេលណាសប្បាយជាងពេលហ្នឹងទេ ដែលកូនចៅហ្នឹងសម្រាប់ចិត្តធ្វើណានៅបុណ្យកុសលខ្ញុំដៃនៅនោះនៅអាមេរិកឯនោះនឹងទៅរស់នៅសហរដ្ឋអាមេរិកត្រឡប់មកលេងស្រុកខ្មែរណាកូនចៅធ្វើបុណ្យកុសលនឹងជូននឹងសบายរីករាយណាសមនស្សៈសហកតញាណសម្បយុត្តអសង្ខារិកៈនឹងបង្កើតឡើងហើយសមនស្សចិត្តនឹងចិត្តវេទនានឹងជាសមនស្សសោយអារម្មណ៍ជាសុខសោយអារម្មណ៍ជាសមនស្សសមនស្សវេទនាកើតឡើងណាបុណ្យប្រកបដោយញាណសម្បយុត្តនឹងប្រកបដោយប្រាជ្ញាប្រកបដោយប្រាជ្ញាប្រជាប្រាជ្ញានេះប្រកបដោយប្រាជ្ញានេះបុណ្យនឹងបង្កើតឡើងព្រមមកតំបន់បញ្ញាកើតឡើងតែម្ដងអសង្ខារិកៈមានអ្នកដឹកនាំណាទេដឹកឃើញហើយទៅធ្វើបុណ្យជូនម្ដាយណាអសង្ខារិកៈអត់មានអ្នកដឹកនាំកើតឡើងនឹងបុណ្យកុសលធំណាមហាកុសលទី1នេះជាមហាកុសលទី1ដែលកើតឡើងព្រមចំពោះបុត្រធីតាប្រុសស្រីហ្នឹងហើយលោកអ្នកមានគុណទទួលដោយសេចក្តីសំណងរីករាយហ្នឹងអបស្ទមហ្នឹងបច្ច័យ4ដែលកំពុងតែធ្វើជ័យវរៈបណ្ឌបាតសេនាសនៈទីយានសិទ្ធិយៈថ្ងៃនេះថ្ងៃស្អែកណាចំពោះបញ្ញខែប្រសង់ជាស្រែបុណ្យផងចំពោះញាតិមិត្តផងលោកថាហ្នឹងជាបច្ច័យ4ដែលបន្តពូជបុណ្យនៅពេលបច្ចុប្បន្នហ្នឹងពុទ្ធថាសត្វលោកទាំងអស់អាស្រ័យដោយបច្ច័យ4ហ្នឹងដែរជាតិបច្ចុប្បន្ននេះក៏ត្រូវការដល់ទៅបរលោកក៏ត្រូវការទៀតទៅបរលោកក៏ត្រូវការទៀតបើជាតិកំណើតនេះអត់មានសន្សំបច្ច័យ4តើឲ្យបរិបូរណ៍ដែលពុកៈជាតិកំណើតខាងមុខមិននឹងកើតអត់បានទេបើអញ្ចឹងយើងបរិបូរណ៍កំណើតជាតិនេះហើយបរិបូរណ៍ដែលពុកៈបរិបូរណ៍ដែលសម្បត្តិបរិបូរណ៍ដែលបច្ច័យ4ជ័យវរៈខោអាវសៅស្បៃសម្លៀកបំពាក់ប្រសំស្បង់ស្បៃត្រៃជីវរនឹងលោកថាជ័យវរៈបច្ច័យលោកមានខោអាវសៅស្បៃសម្លៀកបំពាក់ហ្នឹងជាតិកំណើតនេះមានអាហ្នឹងឲ្យជាតិមុខទៅទៀតបើកើតជាមនុស្សក៏ត្រូវមានអាហ្នឹងរបស់ហ្នឹងទៅទៀតបណ្ឌបាតបច្ច័យប្រសំឲ្យតែចង្ហាន់បណ្ឌបាតចូលញោមមានអាហារពូជន់នំចំណីត្រីសាច់បបរអីទាំងអស់ហូបចុះហ្នឹងលោកថាអាហារសព្វេសត្តាអាហារតិកាហ្នឹងសត្វអស់ហ្នឹងហើយអាស្រ័យដល់អាហារលើកទី1ហើយអញ្ចឹងទី2ហ្នឹងគឺបណ្ឌបាតបើចឹងបរិបូរណ៍ដល់ជាតិកំណើតនេះបរិបូរណ៍ទៅដល់របស់ហ្នឹងជាតិមុខក៏ត្រូវបរិបូរណ៍ដែរដើម្បីបរិបូរណ៍បានត្រូវធ្វើម៉េចថាមធ្យោបាយរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនទៅយកឲ្យទៅកប់ចោលអីឲ្យវាទៅជាមួយបានទេអត់បានទេអត់យករបស់របរហ្នឹងខោអាវសៅស្បៃហ្នឹងទៅដាក់ទៅតាមខ្លួនដែលវាបែកធ្លាយទៅហើយត្រូវកើតឡើងបានទៅជាកំបានកំមុខអត់បានទេហើយលួយទៅទៅផែនដីអស់ហើយបបូរជាទៅជាភ្លើងអស់ទៅហ្នឹងឆេះអស់ទៅមានអីបានទៀតថាអត់បានទេដើម្បីបានអីថាត្រូវតែញ៉ាំតាមណាតាមរយៈអ្នកមានសិលតាមរយៈអ្នកមានសិលបញ្ញខេតជាស្រែបុណ្យមានប្រសង់ជាដើមសមណៈព្រាហ្មណ៍ដូនជីតាជីសិល5សិល8សិល10សិលតែជាអ្នកមានសិលណាដែលយើងធ្វើដែលធ្វើកប់កំណត់ណាបញ្ញនិធិហ្នឹងជាកំណត់ជាបុណ្យហ្នឹងតាមរយៈហ្នឹងតាមរយៈការឲ្យទានហ្នឹងតាមរយៈការធ្វើទានហ្នឹងជាមធ្យោបាយរបស់ព្រះសម្មាសម្ពុទ្ធក្នុងការដោយការឲ្យដោយការប្រគេនដោយការជូនអាហ្នឹងវាតាមរយៈហ្នឹងបានវាកើតទៅជារបស់ទឹកបានវាកើតទៅជារបស់ទឹកបានបើសិនជាយើងត្រឹមដាក់ចោលឬក៏ដាក់នៅក្នុងផែនដីក្នុងមឈូសឧទាហរណ៍អញ្ចឹងទៅចំចំឬក៏បូជាអាគីព្រះអាគីអញ្ចឹងទៅសួរថាបើបានទេជាកំណើតទៅមុខថាមិនបានទេបានតែល្អមើលអញ្ចឹងទៅណាបានក៏ឲ្យបានទៅដល់ប្រទេសសន្ធិនោះទៅកំណើតទៀតនោះយើងមិនតដល់ប្រាណពេលនោះថាអត់បានទេបើអញ្ចឹងញ៉ាំផលទៀតនឹងតាមណាថាបញ្ញខេតនេះជាស្រែបុណ្យនោះមានច្រើនសមណៈបព្វជិតមុនក្នុងសាសនានេះមានសិលជាប់ពោះរហូតដល់សិល5សិល8សិល10បន្តមកអានិសង្សមកនឹងបានតាមលំដាប់អ្នករសាសិលជាប់ពោះជាប់ទៀតហ្នឹងឯងហើយនឹងបង្កើតទៅជាអីថាអានិសង្សទៅជារបស់ទឹកសម្រាប់ក្នុងយើងក្នុងជាតិខាងមុខទៅទៀតជាតិកំណើតនោះដែលបន្តទៅទៀតនោះវាអាស្រ័យផលរបស់ហ្នឹង ចឹងបានលោកថាធ្វើបច្ច័យ4ធ្វើបច្ច័យ4ឲ្យទៅសពោរបស់ហ្នឹងចៃវរៈបរិបាលសេនាសនៈរបស់របបប្រាំរបស់ដូចរបស់ធំផ្ទះសម្បែងហូតដល់ឡានរថយន្តនោះក៏លោកថានឹងជាសេនាសនៈដែរទីលានភេសជ្ជៈបច្ច័យរបស់របបឆ្នាំកែរោគភេសជ្ជៈអីហ្នឹងគឺលោកថាហ្នឹងជាភេសជ្ជៈទីលានភេសជ្ជៈណាសម្រាប់កែរោគឲ្យមានសុខភាពល្អឲ្យជាទីជំងឺអីហ្នឹងលោកថាភេសជ្ជៈហើយដូច្នេះត្រូវការអាហ្នឹងទៀតដើម្បីកុំឲ្យមានរោគឲ្យទៅមានកំណើតកើតជាហើយបើថាដល់ជាមនុស្សឲ្យមានសុខភាពល្អឲ្យមានអាយុយឺនយូរប្រាក់ចាក់រោគជាទៀតផងទៅពួងនឹងជាកំណើតបរិបូរណ៍ដោយបច្ច័យ4ហ្នឹងដូចយើងសាខាជាដើមនឹងសំបច្ច័យ4គ្រប់ជាតិហ្នឹងគ្រប់ជាតិគ្រប់កំណើតហ្នឹងមានវិសាខាបាទមិនអត់ធ្វើទេគឺគ្រប់ជាតិគ្រប់កំណើតហ្នឹងបំពេញចេញរៈបិណ្ឌបាតសេនាសនៈតិលានពេលជារហូតដល់បានអានិសង្សមានជាតិកំណើតណាជាមនុស្សស្អាតណាអាយុយឺនយូរមានសុខភាពល្អតែចេះឈឺអីធ្ងន់ធ្ងរទេរូបស្អាតប្រឡំចៅបានបាទណានឹងជាតិកំណើតនេះបរិបូរណ៍ដល់ជាតិកំណើតចុងក្រោយមើលចូលមើលសោតាសម្រាប់អ្នកខ្វាយជាន់ពោះអាយុ7ឆ្នាំបានសោតាបត្តមៈសោតាបត្តផលនៅក្នុងអាយុ7ឆ្នាំហើយទៅបានសោតាបត្តមៈសោតាបត្តផលហើយគឺបិទគេហៅថាបាយភូមិហ្នឹងមិនទៅអបាយភូមិ4ទេបើកាលណាបានមគ្គផលជាតិកំណើតហ្នឹងណាបាទជាតិកំណើតបានសោតាបត្តមៈសោតាបត្តផលហើយរហូតដល់មានបានចម្រើនរហូតទៅកើតក្នុងទេវលោកកតរហូតទៅដល់ព្រះនិព្វានសាខាដល់ទេក៏ប៉ុន្តែកំណើតរបស់នាងប្រាថ្នាឲ្យឃើញភពឲ្យឃើញទេវតានឹងគ្រប់ជាន់អញ្ចឹងទៅគ្រប់ជាន់រហូតទៅដល់សទ្ធាវាព្រំរហូតទៅដល់អរហត្តមគ្គអរហត្តផលនៅក្នុងនោះទៅហ្នឹងជាកំណើតរបស់នាងវិសាខាសន្សំអីការសន្សំបុណ្យតាំងពីបច្ច័យ4ហ្នឹងទៅណាតាំងពីដូចជាការធ្វើយកកំពុងតែធ្វើបុណ្យចម្រើនបជនបុណ្យបច្ច័យយើងធ្វើគ្រប់កំណើតគ្រប់ជាតិទាំងអស់ហ្នឹងបានសម្រាប់អានិសង្សយ៉ាងប្រការកប់សម្បត្តិកើតឡើងចម្រើនឡើងគ្រប់ជាតិគ្រប់កំណើតហូរមិនប្រើមិនចេះអស់ធ្វើបុណ្យធ្វើកុសលមិនចេះអស់នោះហ្នឹងបានហើយអានិសង្សបច្ច័យ4ហ្នឹងហើយហើយយើងធ្វើតក្កណានុប្រទានจากតក្កណានុប្រទានក៏ប្រយោជន៍ណាប្រយោជន៍កើតមហាកុសលក៏កើតដែរតក្កណានុប្រទានក្នុងថ្ងៃស្អែកវេនៅរបស់របរគ្រឿងបរិខាផ្សេងផ្សេងបច្ច័យទាំងឡាយ4អមិសបូជាថ្វាយប្រគេនចំពោះព្រះភិក្ខុសង្ឃនិងអ្នកមានសោតផ្សេងផ្សេងទៀតនឹងលោកថាតក្កណានុប្រទានដែលយើងធ្វើទៅដើម្បីជាប្រយោជន៍ដល់បុព្វការីជនលោកអ្នកមានគុណផងអញ្ចឹងសម្រាប់អ្នករស់ហ្នឹងក៏ទទួលបានសម្រាប់អ្នករស់ហ្នឹងក៏ទទួលបានសម្រាប់អ្នកស្លាប់ទៅក៏ទទួលបានតាមរយៈតក្កណានុប្រទានដែលកូនចៅកំពុងតែធ្វើនឹងឯងតែកំពុងតែធ្វើនឹងឯងចំណែកបុណ្យហ្នឹងកើនឡើងចម្រើនឡើងដល់គ្រប់គ្នាលោកថាយើងអត់ទិសមើលយើងអត់ទិសលោកថាញាតិកា7សន្តានញាតិកា7សន្តានហ្នឹងរាប់មិនថាខាងក្រោម3ខាងលើ3ខ្លួនយើងមួយទៅជា7ខាងក្រោម3ហ្នឹងស្អីខ្លះខាងក្រោម3ហ្នឹងលោកថាកូនមួយចៅមួយចៅទូចមួយ3ដល់ខាងលើ3ឪពុកមួយណាឪពុកម្ដាយមួយហើយជាដូនជាតាមួយជាដូនទួតតាព្រួតមួយត្រូវជា3អញ្ចឹង3លើ3ក្រោមទៅជា6អាខ្លួនយើងមួយទៅជា7នេះ7សន្តានអញ្ចឹងអ្នកណាដែលស្លាប់ទៅតាមរយៈបុណ្យតក្កណានុប្រទានបានទទួលទៅចំណែកបុណ្យមួយទៅដល់ទិផលទៅសព្វេបរតសិមាយ៉ាងកេងអ៊ីមិណាការសត្ថាសុំជូនដល់ផលសុទ្ធតែធម៌ផ្សព្វផ្សាយណាផ្សព្វផ្សាយទិជូនទៅតក្កណានុប្រទាននឹងបានចំណែកបុណ្យមួយបានចំណែកបុណ្យមួយខាងក្រោម3លើ3មើលចុះមួយទៀតបានតែយើងថាយើងនៅក្នុងនឹងដែរយើងក្នុងចំណែកទាំង7ហ្នឹងអ្នកដែលធ្វើហ្នឹងគឺបានចំណែកបុណ្យហ្នឹងដែរ អ្នកមានគុណហ្នឹងដែលកំពុងតែរស់មានជីវិតនៅឡើយក៏ទទួលចំណែកបុណ្យរបស់កូនកំពុងធ្វើអនុមោទនាយកនេះនឹងជាចំណែកបុណ្យមួយដែរណាញាតិកា7សន្តានហ្នឹងជាចំណែកហ្នឹងទាំងអស់គ្នាដែលទទួលបានមិនចាំតែស្លាប់ទៅទេអញ្ចឹងអបស្ទប់ទៅអាយុសង្ខារនោះអបស្ទប់ពីហ្នឹងទៅកំពុងតែរស់រានមានជីវិតហ្នឹងទៅរហូតដល់អស់អាយុសង្ខារទៅដល់បែកធ្លាយខណ្ឌហ្នឹងណាបែកធ្លាយខណ្ឌហ្នឹងទៅខណ្ឌទាំង5ហ្នឹងបែកធ្លាយទៅហ្នឹងកម្មបែងចែកទៅទទួលផលទទួលទៅចាំមានកំណើតកើតនឹងជីវ័នចិត្តស្ទុះចាប់យកនៅចំណែកណាគឺទទួលចំណែកនោះទៅហើយទៅទៅដល់ហ្នឹងយ៉ាងហ្នឹងបាទបើដូច្នេះយើងធ្វើនេះគ្រប់ចំណែកទាំងអស់ហើយទទួលទាំងអស់គ្នាហើយអ្នកលះលោកនេះទៅកាន់លោកខាងមុខក៏បានយើងកំពុងតែធ្វើហ្នឹងក៏បានដែរនេះគឺជាបុណ្យកុសលដែលយើងធ្វើតាមបញ្ចកិរិយាវត្ថុ10យ៉ាងនេះបង្កើតឲ្យទៅជាមហាកុសលដើម្បីអបស្ទងអាយុសង្ខាររបស់យើងទាំងអស់គ្នាផងរបស់អ្នកម្ដាយរបស់យើងផងហ្នឹងឲ្យទៅជាអាយុវឌ្ឍនកម្មដើម្បីអីទៀតថាដើម្បីចម្រើនអាយុឲ្យវែងឆ្ងាយទៅទៀតមិនត្រឹមតែ70មិនត្រឹមតែ71ហ្នឹងទេប៉ុណ្ណឹងបកណាធ្វើឲ្យចម្រើនដោយសារអីថាដោយសារចិត្តនោះសប្បាយចិត្តនោះវាកើតអីថាសោមនស្សវេទនាបើកើតសោមនស្សវេទនាចិត្តជាសោមនស្សហើយចិត្តវាកាយនេះក៏វាចម្រើនទៅមុខដែរវាចិត្តនឹងប្រាសចាកនេះវាទៅចាកចាកទោសៈប្រាសចាកមោហៈប្រាសចាកលោភៈដែលយើងកំពុងតែបំពេញបុណ្យណាបំពេញកុសលហ្នឹងវាទៅចម្រើនអាយុហ្នឹងហើយអាយុហ្នឹងវាកាន់តែចម្រើនតទៅមុខទៀតអាយុវែងតទៅទៀតហ្នឹងអនុប្រទានកម្មអនុគ្រោះនៅអាយុជីវិតហ្នឹងឲ្យវាទៅបានល្អកុំឲ្យមានគ្រោះកាចគ្រោះកម្មចង្រៃឧបទ្រពហ្នឹងមកផ្ដាច់ផ្ដាល់មកជាឧបសគ្គអញ្ចឹងលោកថាឲ្យបៀតបៀនបៀតអាកម្មណាដែលអាក្រក់ហ្នឹងឲ្យវាផុតទៅឲ្យកើតនៅហៅថាឧបត្ថម្ភកម្មឲ្យឧបត្ថម្ភជាកុសលណាកម្មជាកុសលហ្នឹងឲ្យឧបត្ថម្ភនៅអាយុជីវិតហ្នឹងឲ្យប្រព្រឹត្តទៅនឹងបានល្អឲ្យប្រព្រឹត្តទៅដោយរលូនណាឲ្យប្រព្រឹត្តទៅជីវិតហ្នឹងពោពេញទៅដោយសុខភាពពោពេញទៅដោយសុភមង្គលពោពេញទៅដោយអាយុនឹងវែងនឹងរាយុវណ្ណៈសុខៈពលៈមានតាំងពីអាយុមានតាំងពីវណ្ណៈសម្បុរល្អពលៈនឹងកាយពលនឹងរឹងមាំណាសុខភាពល្អហ្នឹងអនុគ្រោះលោកថាអនុប្រទានកម្មហ្នឹងអនុគ្រោះនឹងអាយុជីវិតហ្នឹងឲ្យប្រព្រឹត្តទៅណាឲ្យប្រព្រឹត្តទៅល្អដើម្បីអីថាដើម្បីទ្រទ្រង់បំពេញនៅព្រហ្មចរិយធម៌ហ្នឹងតទៅទៀតណាបំពេញនៅធម៌ល្អប្រសើរហ្នឹងតទៅទៀតនៅក្នុងវិថីជីវិតហ្នឹងដែលយើងត្រូវធ្វើដែលយើងទៅតម្កល់ខ្លួនឲ្យប្រពៃនៅក្នុងធម៌ហ្នឹងណានៅក្នុងធម៌ហ្នឹងអញ្ចឹងសរុបរួមមកណាសរុបរួមមកដែលយើងកូនចៅប្រុសស្រីអិសរាធិបតីសម័យដើមទៀនប្រធានបុណ្យណាចំណាយធនធានរបស់ខ្លួនដ៏មានតម្លៃចំណាយពេលវេលាហើយក៏ប្រមូលគ្នាក្នុងការធ្វើកងការមហាកុសលជូនដល់អ្នកម្ដាយមានបុណ្យឆាកមហាបង្សុកូលបុណ្យចម្រើនបជនបុណ្យបច្ច័យ4បុណ្យទស្សនានុប្រទាននេះជាកិច្ចការដ៏ល្អប្រសើរជាកល្យាណកិច្ចជាមហាកុសលដ៏ធំធេងនឹងបានទាំងចំណែកបុណ្យលោកម្ដាយក៏លោកទទួលបានផងខ្លួនយើងក៏បានផងញាតិសន្តានដែលកំពុងតែបំពេញបុណ្យនោះក៏បានផងហើយក៏អ្នកលះលោកនេះទៅកាន់លោកខាងមុខពេកជនបុព្វការីជនលះលោកនេះទៅកាន់លោកខាងមុខនោះក៏លោកទទួលបានចំណែកបុណ្យហ្នឹងក៏ដូចគ្នាផងដែរហើយអានិសង្សបុណ្យនេះចម្រើនលោកថាចម្រើនទាំងក្នុងលោកនេះចម្រើនទាំងលោកខាងមុខឲ្យសុខទាំងលោកទាំងក្នុងលោកនេះទាំងលោកខាងមុខផងដែរបុណ្យហ្នឹងណាសុខសទាតាមេធាវីសុខសអរិយយតិនោះបុគ្គលដែលមានប្រាជ្ញាបានឲ្យនៅសេចក្តីសុខដល់អ្នកដទៃរមែងបានសុខនោះមកខ្លួនវិញហ្នឹងយើងកំពុងតែកសាងសេចក្តីសុខឲ្យនៅដទៃណាអញ្ចឹងសេចក្តីសុខនោះក៏វិលត្រឡប់មកខ្លួនយើងផងដែរទាំងបច្ចុប្បន្នទាំងបរលោកទាំងបានជាបច្ច័យដល់អេកន្តៈបរមសុខពោធិប្រាណពៀនផុតទុក្ខក្នុងជាតិណាមួយមិនខានឡើយអនុមោទនា ការចែកពេលវេលាដែលញោមមានដើម្បីធ្វើកិច្ចការជាកុសលផ្សេងៗទៀតតទៅក្នុងនេះផងនោះអាត្មាភាពក៏នឹងសូមបញ្ចប់បន្តទេសនាដោយសង្ខេបប៉ុណ្ណេះចប់ប៉ុន្តែមុននឹងបញ្ចប់នៅបន្តទេសនានេះក៏សូមប្រម៉ែប្រមូលកងកម្មមហាកុសលដែលកើតពីធម្មទានក្តីអវិសទានក្តីនិងឧទ្ទិសជូនដល់វិញ្ញាណក្ខន្ធលោកអ្នកមានគុណមានតាបិតាបុព្វការីជនដូនតាកុមារញាតិកាទាំង7ដតានិងញាតិក្នុងសង្សារវដ្តទាំងអស់សូមលោកអនុមោទនាយកកងកម្មមហាកុសលនេះបានគ្រប់គ្រប់គ្នាដោយសេចក្តីសំណររីករាយចេះតាបំផុតហើយអ៊ីណាបញ្ញតិទីអ្នកដោយដៃចាស់នៃបុណ្យកុសលទាំងអស់នេះសូមលោកជឿជម្រើស្ថានកើតក្នុងទីឋានដល់ប្រសើរពោលពីសុគតិភពហើយមួយចំណែកទៀតក៏សូមបុណ្យកុសលនេះកើតមានដល់ព្រះអាបាសិកាទុំច័ន្ទពៅប៉ុណ្ណានិងដែលកូនចៅប្រុសស្រីកូនបង្កើតកូនប្រសាចៅប្រុសស្រីធ្វើកងកម្មមហាកុសលជូននៅក្នុងថ្ងៃនេះខ្ញុំបានប្រជុំជូននេះសូមអនុមោទនាបុណ្យនេះឲ្យបានគ្រប់ឲ្យបានប្រកបដោយសេចក្តីសំណោះរីករាយយៈថ្លាអស់ពេញមួយជីវិតហើយមានប្រជុំយឺនយូរសុខភាពល្អបរិបូរណ៍កាយពលរឹងមាំដើម្បីជាមលុបដល់ត្រជាក់ដល់កូនចៅប្រុសស្រីរហូតដល់ទៅហើយក៏ប្រគេនពរជូនពរដល់ប្រកាសណាប្រសង្ឃគ្រប់ព្រះអង្គក៏ដូចជាញោមញាតិសាធុសប្បុរសប្រុសស្រីគ្រប់រូបទាំងអស់បានប្រកបទៅដោយបញ្ចវរៈពោទាំងឡាយ5ប្រការយុវណ្ណៈសុខៈពលៈនិងបដិពិណៈ8គ្លៀងគ្លាតនិងប្រកបទៅដោយសម្បត្តិទាំងឡាយ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យទី9មានកុំបីគ្លៀងគ្លាតឡើយអយ៉ាងធម្មទេសនាធម៌ទេសនាក៏សន្មតតែចប់ម្នាក់ឯងអេវ៉ាំសាធុប្រគេនហើយសូមសម្រួលអរិយាបថវិញទៀតណាប្រយោជន៍បានឬសេចក្តីសុខចូលចម្រើនក្នុងពុទ្ធសាសនាទូកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសាធុសាធុសាធុชลังไม่หักสัพเพเพียกีภวันตเตเยตังกตังสวิติตังนังปัญญาลังมเยเย ธนเจียนันเตเวียกันทวานิเวทยมสัพเพโลกัมพเยสัตตาชีวันตาหาระเหตุกามนุญญังสัพเพละขันตมนเจตสาเตเหระอัง ដែលតម្កល់នៅពភៈសម្ដេចចៅម្ចាស់ដើម្បីសម្បីម្ចាស់ប្រាំបុត្រយកទៅ តោអរហតោសម្មាសម្ពុទ្ធស្សនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សតិវិទានបារមីសម្បណ្ណោភគវិអតិបិសីលឧបបារមីសម្បណ្ណោសោភគវិអតិបិសីលបរមត្តបារមីសម្បណ្ណោសោភគវិអតិបិនេខមបរមត្តបារមីសម្បណ្ណោសោភគវិអតិបិមេត្តាបារណោសោភគវិអតិបិឧបេក្ខាឧបបារមីសម្បណ្ណោសោភគវិអតិបិឧបេក្ខាបរមត្តបារមីសម្សង្ឃការង្គវេសន្តោទុក្ខាជាតិពុណពណង្ ការកតថោសពនកេអនកាអតិសាពាទេផាសុកាព្រះជាកហកោតាំងវិសង្កតាំងវិសង្ខារកតាំងចតាំងសមហានងកយមច្ចតិសៃនំបតិខិនមโน កម្មង បនិធិទេបតិខិណា បតិខិណានិកត វានលវន្តថេបតិខិនេយយោហេពុទ្ធសា ពុទ្ធសា សិរីមតោអយ៉ាង សិរីមតោអយ៉ាង និរាសច្ចា និរាយយោ ពុទ្ធដ៏មានសិរី ពុទ្ធដ៏មានសិរី យកចាញ់ព្រះអង្គហើយ យកចាញ់ព្រះអង្គហើយ យ៉ាងតោពុទ្ធិយា មូលេសច្ចាននន្តវតនោអេវੰវੰវច ติโยหาวิจยาสจยมังคะเลอปราจิตปัลลังเกไสเสปะวิปะคะเรอภิเสเกสัพพะเทียนังอากาปตาปมาตสนะขันตังสมังกลังสัพเพตังสหกิตังสกนาสมหตาจสยัตถังพระมจายสุปเตะนังกายกรรมังเวจากรรมังปเตะนังปเตะนังมโนกรรมังปริทิเตปเตะนาปเตะนานิตัตวานลพันตเตปเตะเน ราสิจา เนราสิจา อาเปมตา วาปเนียนสไร อังตรงชนะเมียหา อังตรงชนะเมียหา เมียนจับมา เมียนจับมา เจ้าจันปรองหา เจ้าจันปรองหา อภิเศกเก สัพพะเทียนังอาเมจากรรมังปเตะเกนังปเตะเกนังมโนกรรมังปริทิเตปเตะเกนาปเตะเกนานิกัตวานลพันตเทปเตะเกเน โยเฮ ยโยเฮ ยัสสะ พุทธัสสะ ไรมตาอะยัง สไรมตาอะยัง เนื้อราสจา เนื้อราสจา ปะเปมตา ปะเปมตา ปะเจโย ปะเจโย พระพุทธเมียนเสรี พระพุทธเมียนเสรี อังตรงชนะเมียหา อังตรงชนะเมียหา เมียนจัดมา เมียนจัดมา เจ้าจันปรองหา เจ้าจันปรองหา សូមសម្ដេចអបទានទៅសូមស្ដា គុណគុលនេះប្រកាសលេខ 93/26 រប្រកគណៈសង្ឃពុទ្ធសាសនាកម្ពុជាសុភមស្តុពុទ្ធសករាជ 2569 មហាសករាជ 1947 ចលសករាជ 1387 បានទ្រង់យល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់ព្រះរាជក្រឹត្យលេខនសរកត 0506207 ចុះថ្ងៃទី 4 ខែឧសភាឆ្នាំ 2006 លេខពីការបង្កើតគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់ព្រះរាជក្រឹត្យលេខនសរកត 1224 1580 ចុះថ្ងៃទី 8 ខែធ្នូឆ្នាំ 2024 ស្ដីពីការថ្វាយប្រាថ្នាសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់ព្រះរាជក្រឹត្យលេខនសរកត 1224 1581 ចុះថ្ងៃទី 8 ខែធ្នូឆ្នាំ 2024 ស្ដីពីការតម្លើងនិងតែងតាំងប្រាថ្នាសម្ដេចព្រះសង្ឃនាយកគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាយោងតម្រូវការចាំបាច់របស់គណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាត្រាស់សម្រេចប្រការ1ត្រូវបានផ្ដល់គោរមងារជូនឧបាសិកាគឹមច័ន្ទពៅជាមហាឧបាសិកាពុទ្ធសាសនូបឋមប្រការ2រាជប្រកាសនីយបត្រនេះមានប្រសិទ្ធភាពចាប់ពីថ្ងៃឡាយប្រហោលេខាតទៅថ្ងៃពុធ10កើត300ឆ្នាំម្សាញ់សប្បលក្សៈពុទ្ធសករាជ 2569 រាជធានីភ្នំពេញថ្ងៃទី 28 ខែមករាឆ្នាំ 2026 សម្ដេចព្រះសង្ឃនាយកប្រហលេខានិងបរិយាឡាញ់វិកសម្ដេចព្រះមហាសមេធាធិបតីអំលឹមហេបានឃើញនឹងឯកភាពសម្ដេចព្រះមហាសង្ឃរាជប្រហលេខានិងបរិយាឡាញ់វិកសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីនួនង៉ែ ជូនការជូនការជូនការអត់ចេះបងស្អីជូនជូនការមិនចេញសូមត្រៀមដើម្បីយើងដង្ហែលោកម្ដាយយើង1 2 3យើងលើកឲ្យបានព្រមគ្នាតែម្ដង ។